chụp có quạt quạt hiện ảnh đặt phi lịch đại ảnh đáp với quạt hiện bia hiện hiện lươn bia bồng ai quạt tụ khó thở nữa bạn anh ấy quạt chia vậy đại quạt đó buổi sáng đại quạt khơi nhập bia trái nhau nhiều đóng ta kê không bận chờ mình tên mới ta lọc quạt làm khép ai mình tên bạn AFI Sport đậm bấy kỳ lạ Lok Aki Hirokato, Pratin Club Baltot Nko Tiger, Ban Paul Pia Cheng Pichet, Anat Kru Bangkol, Krom Baltot Chimler Chiet Campuchia, Lok Felix Dalmach, Doi Sa Tai Min Pichu Pliang, Nay Karih Kun Klang, Lơ Kru Bovok, Chun Chiet Asang Tin Rune, Krai Krom Rohasaniam Ko Break Hill, Thria Cheng Pivya Chumru FIFA World Cup, Trom Nam Nak Kal Timuy, Doi Chang Chimler Chiet Pakistan. Lục cà tố thay anh tha, mình cố đạo mình tốt lăng bệnh tế lờ lục phí lịch bố tê lốt từ một căn đầm náy bàn bình mang khai bình nô. Đại lấy lục bật chia sẻ đại Campuchia mình bàn lăng từ vẹn bình tố bố lục cà thá của tại xâm rạch bàn. Lục xâm khâm thá, khắp tặng ớt nâng bình tố ca khất khâm prăng bệnh mình đọc bình đa dụ chốn đâm bây bằng cả bàn thuần thiên tràn tiết xâm rạp chiệt. Bạn nâng cả nổ mít nâng cả. フェリックスに対するストレスはすごい感じてるのは SNS でポスト見たけど、俺個人としてはちょっとかわいそうだなって。ចឹងចំពោះមួយទៀតនៅពេលដែលយើងចាញ់ហ្នឹងគាត់បានឃើញ Facebook បងដូចជាអាចវាយប្រហារ Felix Cher មែនតើប៉ុន្តែចំពោះខាងអានេះគាត់ជាបុគ្គលការគិតផងគាត់បងអញនិយាយថាគាត់សំចូលកាន់មុនដំបូងហើយយើងពីមុនយើងលោកហុងដាគាត់អាចកាន់ចឹងអញថាវាទៅទទួលថ្មបាក់មកចាហ្នឹងគាត់ថាគាត់ចំពោះគាត់គាត់រៀងអណិត Felix ដែរអញថាវាគាត់រៀងវារៀងលឿនពេកបងឲ្យគាត់ទទួលខុសត្រូវហ្នឹងបាទអានេះគាត់ជាអ្វីដែលគាត់ព្រោះឯថាគាត់ឃើញនៅពេលយើងចាញ់រំតាគេខមមិនច្រើនមែនតើមើលថាប្លុកគាត់លំខ្ចាប់អាយមែនតើបាទតពូサポートしてやってたから急に代表でパッと3ヶ月でやるって批判するのはちょっとかわいそうかなって思う個人的にはいやっぱりねワールドカップចឹងចំពោះខាងគាត់មកនិយាយទៅអារម្មណ៍មួយដែលថា soft ដែរមែនតើអញនិយាយថាចង់ឈ្នះអញនិយាយថាព្រួយថាការប្រកួតនោះបើតាមតាមប្រវត្តិសាស្ត្រដូចយើងអត់ស្ងាយបានចាញ់មកនេះមិញបាទតាមគាត់ដឹងអញ្ចឹងហើយមួយទៀតអ្វីដែលគាត់លើកឡើងថាការប៉ិតមិនមែនថាកំហុសរបស់ឈុតធំរបស់អញ្ញាថាពាក់ព័ន្ធនឹងក្លឹបផងដែរព្រោះឯសារតែកលាករមិនចេញពីក្លឹបអញ្ចឹងអាចថាក្លឹបត្រូវមានទំនួលខុសត្រូវមួយថាចំពោះគាត់ដែលសារលើកនេះថាគាត់ក៏បានជាប់ដែរប៉ុន្តែអញ្ញាថាយើងត្រូវខំប្រយ័ត្នខ្លាំងជាងទៀតដើម្បីការលេងកាន់តែល្អប្រសើរជាងនេះអញ្ចឹងគាត់សង្ឃឹមថាការប្រកួតនេះអញថាលោកការប្រកួតនេះគឺជាការប្រកួតមួយដែលថាយើងបានដឹងថាអ្វីដែលយើងបានទទួលអញ្ចឹងយើងគិតថាថ្ងៃមុខក្លឹបទាំងអស់នឹងខំប្រឹងបន្ថែមប្រកាន់តែខ្លាំងជាងនេះបាទដើម្បីបាត់ទាត់ស្គាល់ខ្មែររបស់យើងファンの人たちにももっとリーグにも応援してもらって一緒にこうリーグから強くして代表を強くしていきたいっていうのが僕の思いក្នុងការប្រកួតទាំងពីរជើងក្រុមជម្រើសជាតិកម្ពុជាបានចាញ់សរុបដោយលទ្ធផល1ទល់នឹង0ដោយជើងទី1ស្មើគ្នា0ទល់នឹង0នៅរាជធានីភ្នំពេញថ្ងៃទី12ខែតុលានឹងជើងទី2ចាញ់ប៉ាគីស្ថាន0ទល់នឹង1នៅក្រុងអ៊ីស្លាមាបាទនាថ្ងៃទី17ខែតុលាAFI Sport ដើម្បីកីឡា